ទឡាកាកម្ពុជាតបចាត់បណ្ដឹងប្រឆាំងនឹងដីកាឃុំខ្លួនលោកកឹមសុខបណ្ដាញប្រសង់ឯករាជ្យតស៊ូមតិតាមFacebook ដើម្បីជួយសមាជិកខ្លួនដែលត្រូវចាប់សឹកនិងឃុំខ្លួនអង្គការ ACT រកឃើញថាសាព័ត៌មានបែបហិង្សាផ្សាយពីការបោះឆ្នោតឃុំសង្កាត់មាន 38 ភាគរយអង្គការសហប្រជាជាតិលើកឡើងថាទីផ្សារថ្នាំញៀនពិភពលោកកំពុងជួបភាពរុងរឿងមូស្គូបញ្ជាក់ថាមេខ្លងពួកជីហាត់អង្គការរដ្ឋអ៊ីស្លាមអាល់បាដាឌីត្រូវបានសម្លាប់រ៉េហ្វីតុលាការកំពូលនៅថ្ងៃទី21ខែមិថុនានេះបានទាត់ចោលបណ្ដឹងប្រឆាំងនឹងដីកាឃុំខ្លួនលោកកំសុខប្តឹងដោយមេធាវីការពារក្តីលោកជួងជងីការច្រានចោលនេះបន្ទាប់ពីតុលាការកំពូលយល់ថាសេចក្តីសម្រេចរបស់សាលាដំបូងរាជធានីភ្នំពេញនិងសភាស៊ើបសួរសាលាឧ
ពីការឃុំខ្លួនរបស់លោកកឹមសុខញាក់ខ្លោមើលបញ្ហាសង្គមនិងនយោបាយលោកមេធាវីជុងជងីពន្យល់ថាបណ្ដឹងប្រឆាំងនឹងការឃុំខ្លួននេះធ្វើឡើងបន្ទាប់ពីលោកកឹមសុខមិនសុខចិត្តនឹងការឃុំខ្លួនរបស់តុលាការដែលលោកចាត់ទុកថាជាការបំពានច្បាប់និងសិទ្ធិ ដូច្នេះហើយទើបលោកមេធាវីជុងជងីសម្រេចប្តឹងសារទុកតាំងពីសាលាឧត្តររហូតដល់តុលាការកំពូលបច្ចុប្បន្នលោកកឹមសុខកំពុងរងបណ្តឹងបីផ្សេងគ្នាដែលបណ្តឹងទាំងនោះសុទ្ធតែឡើងមកដល់ដៃតុលាការកំពូលហើយការទាត់ចោលបណ្តឹងប្រឆាំងនឹងនីតិការឃុំខ្លួនលោកកឹមសុខដោយតុលាការកំពូលនៅថ្ងៃនេះគឺជាបណ្តឹងមួយហើយប្តឹងសារទុកដោយលោកជុងជងីហើយកាលពីថ្ងៃពុធក្នុងសប្តាហ៍នេះតុលាការកំពូលបានបើកសវនកម្មជំនុំជម្រះលើសំណុំរឿងស្ន
ក្រុមប្រឹក្សាអន្តរជាតិបានចាត់ទុកលោកកឹមសុខជាអ្នកដឹកនាំប្រព្រឹត្តបទឧក្រិដ្ឋជាអ្នកបរិហារកិច្ចសាធារណៈបន្ទាប់ពីលោកនិយាយវាប្រហារិករដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាជាអ្នករៀបចំកិច្ចការលើលោកកែមលីបណ្ដឹងចុងក្រោយនៅថ្ងៃទី 20 ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកតតល់នៅតុលាការក្នុងន័យនេះលោកកឹមសុខចង់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពាក់ព័ន្ធនឹងបទចោទប្រកាន់អំពីការបង្កអំពើញុះញង់ឲ្យមានភាពវឹកវរដល់សង្គមតែការទាមទារនេះត្រូវបានបដិសេធដោយសាលាឧទ្ធរណ៍ពាក់ព័ន្ធទៅនឹងបញ្ហាទាមទារសំណងជំងឺចិត្តវិញគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងលោកកឹមសុខទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារចំពោះការថាធិប្បាយរបស់លោកក
ដែលបានបង្កើតប្រព័ន្ធមួយមានផែនការសម្រាប់មនុស្សហើយរកមុខហេតុការណ៍មិនឃើញដោយទាមទារសំណងចំនួន7ដុល្លារអាមេរិក បណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមបានអះអាងថានឹងបើកយុទ្ធនាការតស៊ូមតិលើបណ្ដាញសង្គម ជាតនេការតស៊ូមតិតាមFacebookរបស់បណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមធ្វើឡើងបន្ទាប់ពីការតវ៉ានៅមុខសាលាដំបងខេត្តបាត់ដំបងកាលពីថ្ងៃព្រហស្បតិ៍គ្មានលទ្ធផលដោយតុលាការនៅតែសម្រេចចាប់ប្រកាន់សមាជិកបណ្ដាញព្រះសង្ឃឯករាជ្យឈ្មោះហនសុផានីពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងកាន់កាប់រក្សាទុកអាវុធខុសច្បាប់បើតាមប្រតិជនបុតបន្ទិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យ
ជាចំណាត់ការដែលព្រះអង្គបុត្របន្ទិញយល់ឃើញថាគ្មានការស្រាវជ្រាវស៊ើបអង្កេតច្បាស់លាស់និងរំលោភទៅលើដែនសមត្ថកិច្ចរបស់មន្ត្រីសង្ឃសម្រាប់ព្រះអង្គបុត្របន្ទិញការចាប់ព្រះសង្ឃផ្សឹកនិងឃុំខ្លួនគឺជាចំណាត់ការធ្ងន់ធ្ងរពេក
សម្រាប់កំហុសលេងកំភ្លើងជាប់និងថតបង្ហោះតាម Facebook យ៉ាងណាក៏ដោយផ្ទុយពីការលើកឡើងរបស់ព្រះអង្គបុត្របន្ទិញអយ្យការអមសាលាដំបងខេត្តបាត់ដំបងបានសង្កត់ធ្ងន់ថាសមត្ថកិច្ចបានរកឃើញភស្តុតាងដាក់បន្ទុកដែលអតីតសង្ហនសុផានីបង្ហាញសកម្មភាពនិងសារញុះញង់បង្កបទឧក្រិដ្ឋលើ Facebook នាពេលកន្លងមកចំពោះការឃុំឃ្លួនលើអតីតសង្ហនសុផានីវិញតុលាការពន្យល់ថាធ្វើឡើងដើម្បីសម្រួល ដល់ការស៊ើបអង្កេតនៅក្នុងរឿងក្តីចេតាក៏សម្គាល់ក្រៅពីយុទ្ធនាការតស៊ូមតិតាម Facebook បណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុទ្ធធម៌សង្គមក៏បានស្វែងរកជំនួយតាមផ្លូវច្បាប់និងមេធាវីការពីក្តីសម្រាប់អតីតព្រះសង្ឃហ៊ុនសុផានីផងដែរហើយមេធាវីនឹងធ្វើការប្រាស្រ័យតាក់ទងជាមួយតុលាការទៅតាមលទ្ធភាពនិងការងារចាំបាច់ជាក់ស្ដែងនានា នៅព្រឹកនេះលោកស្រីមេធនាភូថងដែលត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យត្រាស់បង្គាប់តែងតាំងជាអភិបាលខេត្តកោះកុងនោះត្រូវបានប្រកាសចូលកាន់តំណែងជាផ្លូវការលោកស្រីមេធនាភូថងត្រូវបានតែងតាំងជាអភិបាលខេត្តកោះកុងចំនួនលោកប៊ុនលឺតកាលពីថ្ងៃទី16ខែមិថុនាឆ្នាំ2015សូមជម្រាបជូនថាកាលពីថ្ងៃសៅរ៍សប្តាហ៍មុនរដ្ឋាភិបាលបានសម្រេចផ្លាស់ប្តូរអភិបាលរាជធានីនិងខេត្តដល់ទៅចំនួន4នាក់នៅក្នុងនោះរួមមា
ទីមកភ័យបីមិថុនានេះផងដែរលោកអបអនុយោរដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាឲ្យសមត្ថកិច្ចខាត់កោះកុងទាំងអស់ធ្វើការស៊ើបអង្កេតករណីជួញដូរអាវុធខុសច្បាប់ចេញពីប្រទេសកម្ពុជាតាមច្រករបៀងខាត់កោះកុងឈ្មោះទៅកាន់ប្រទេសភូមាដោយឆ្លងកាត់ប្រទេសថៃលោកសខេងក៏បានប្រាប់ទៅសមត្ថកិច្ចកម្ពុជាឲ្យសហការជាមួយនឹងភាគីថៃដើម្បីធ្វើការស៊ើបអង្កេតករណីរត់ពន្ធអាវុធខុសច្បាប់នេះថា
ទំនាស់ហៅកាត់ថា ដោយលោកមិនទាន់ឯកភាពទាំងស្រុងនោះទេ ចំណែកលោកហំពុធានៅនាមពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោជបបានក៏សង្កត់ស្ដីគ្នានិងអង្គការខាងលើនេះដែលថាក្នុងដំណើរការបោះឆ្នោតឃុំសង្កាត់កន្លងទៅនេះសារព័ត៌មានខ្លះបានផ្ដល់ព័ត៌មានមានលក្ខណៈអព្យាក្រឹតនិងខ្លះមានលក្ខណៈលម្អៀងតែលោកមិនបានបង្ហាញឲ្យចំតែម្ដងទេថាតើព័ត៌មានទាំងនោះជាសារព័ត៌មានអ្វីខ្លះឡើយបើទោះជាបែបនេះក្ដីលោកហំពុធានៅតែវាតម្លៃខ្ពស់ដោយគូបញ្ជាក់ថាសម្រាប់ការប
ដែលបានផ្ដល់ព័ត៌មានលក្ខណៈវិជ្ជមានច្រើនដល់ពលរដ្ឋដែលជាម្ចាស់ឆ្នោតបាទតាមលោកខងគុធាដដានេះគឺដោយសារកោជបបានរឹតបន្តឹងច្បាប់បន្ថែមទៀតចំពោះការផ្ដល់ព័ត៌មានពីការបោះឆ្នោតដល់ពលរដ្ឋ បាទតាមប្រតិទិនតេតងទៅនឹងដំណើរការបោះឆ្នោតថ្ងៃទី22មិថុនាស្អែកនេះគឺជាថ្ងៃបិទបញ្ចប់ឈប់ទទួលពាក្យបណ្ដឹងមុននឹងឈានទៅប្រកាសលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី23មិថុនាយ៉ាងណាក៏ដោយក៏ត្រឹមពេលនេះបណ្ដឹងដល់កោះច្បាប់ទទួលបានជាង60ត្រូវបានដោះស្រាយចប់សពគ្រប់អស់ហើយនៅតាមការិយាល័យមួយចំនួនគួរកត់សម្គាល់ថានៅក្នុងចំណោមបណ្ដឹងទាំងអស់មានបណ្ដឹងជាង30ដែលភាគច្
ហើយដែលកោជបមិនយកមិនដឹងនៅមកដោះស្រាយក្នុងការរាប់ឡើងវិញដោយសារតែមិនដឹងនោះគុំគ្រប់លក្ខណៈដើម្បីដោះស្រាយទៅតាមនីតិវិធីណាក្នុងនោះភាពលំអៀងនៅការចល័យគណៈបញ្ញុបាយបានប្រដឹងមកគឺទៀបជាង 5 ปีรอยที่จํานวนมวยจํานวนมวยទៀតមានការប្តឹងផ្លោះសិទ្ធគឺបានន័យថាມັນប្តឹងតាមឋានានុក្រមនៃគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតមកកោជបនេះគឺប្តឹងផ្លោះមកកោជបទាំងដងហ្នឹងក៏ខុសនីតិវិធីដែលកោជបមិនអាចទទួលដោះស្រាយបានណាទី 3 มันอาจดอสไลด์บันดังได้ในเป็นได้บันดังนั้นมันเมียนเพียบเจาะตรงนั่งการจะไล่บัตรชนาวโดยที่นั่งการจะไล่คือจะระบายการเมาคือมันเมียนเพียบมันเพราะใดไอการลาวนะขณะปั่นโยบายจะเอาบานสัญญาจอตะลิกาไอซ้อมรุมตะตัวโยบานออกนี่เฮ้ยใช้สับแต่มีการดักเตี๋ยบันดังนะเฮ้ยก็จะบอกก่อนเกิดขึ้นจากบันดังคลาสจีบันดังตามใบบุกกลนะโดยการ ចំណែកការពីម្សិលមិញអញ្ញាធរអប្សរាកម្ពុជាបានចុះអមអូយូជាមួយនឹងបណ្ឌិតសភាបេតិកភណ្ឌចិនដើម្បីស្រាវជ្រាវនិងប្រមូលទិន្នន័យនានាសម្រាប់ការអភិរក្សនិងជួសជុលប្រាសាទបេងមីលីបើតាមអញ្ញាធរអប្សរាកាចុះហត្ថលេខានេះគឺជាជំហានដំបូងនៃការខិតខំរបស់អញ្ញាធរជាតិអប្សរានៅក្នុងការស្វែងរកកិច្ចសហការអន្តរជាតិលើការងារជួសជុលប្រាសាទបេងមីលីអនុសរណៈនេះធ្វើឡើងបន្ទាប់ពីមានការខិតខំប្រឹងប្រែងរបស់អញ្ញាធរជាតិអប្សរានៅក
chân mà sau mình ấy cứ chia chủ hiên á, không ca và mau hay cả xa cứ ra từ ca nghe rùm cái mũi, làm bây ai chả từ ca nghe rùm cái mũi và mau từ ca sát xa và mau qua từ miền, chẳng phải bờ ran và chia chẳng phải bờ quá xa, chẳng phải sắp bắt chạy cam bỏ hợp và xa thế và một phát đây mình liền lắm á. បាទប៉ុន្តែអានេះមិនមែនបានន័យថាជាកិច្ចសហប្រតិបត្តិការក្នុងការជួសជុលទេបាទសូមជម្រាបជូនថាប្រាសាទបេងមីលីបានកសាងឡើងនៅសតវត្សរ៍ទី12តាមរចនាបថអង្គរវត្តសង់លើផ្ទៃដីរាបស្មើទំហំ14ហិកតាមានកំពែងបីជាន់ដើម្បីឧទ្ទិសថ្វាយដល់ព្រះអាទិទេពនៅក្នុងប្រមាញ់សាសនាវិកាយវិស្ណុនិកាយវិស្ណុនិយមប្រាសាទនេះមានទីតាំងស្ថិតនៅភូមិបេងមីលីឃុំបេងមីលីស្រុកស្វាយលើខេត្តសៀមរាបនាទិសអាគ្នេយ៍នៃភ្នំគូលែនមានចម្
ប្រចាំអង្គការប្រមូលសត្វប័នតឡាកាសត្វហាន់ទូតម្ចាស់ជំនួយនិងអង្គការអភិរក្សផ្សេងៗជួបប្រជុំគ្នាលើកទី1ដើម្បីស្វែងរកដំណោះស្រាយទប់ស្កាត់ការជួញដូរសត្វព្រៃនៅកម្ពុជាលោកស្រីសារ៉ាប្រូគីប្រឹក្សាបច្ចេកទេសគម្រោងប្រឆាំងនឹងការជួញដូរសត្វព្រៃរបស់អង្គការសមាគមអភិរក្សសត្វព្រៃ WCS បានលើកឡើងថានេះគឺជាការជួបប្រជុំលើកដំបូងពីស្ថាប័នពាក់ព័ន្ធលើបញ្ហាដ៏សំខាន់នេះលោកស្រីពេញ
ចំពោះលទ្ធផលចេញពីកិច្ចប្រជុំមួយនេះគណៈអ្នកចូលរួមបានផ្ដល់អនុសាសន៍សំខាន់ៗជាច្រើនសម្ដៅពង្រឹងការអនុវត្តច្បាប់និងលិខិតបទដ្ឋានគតិយុត្តជុំវិញបទល្មើសសត្វព្រៃលោកស្រីក៏សង្ឃឹមថាក្រសួងពាក់ព័ន្ធនឹងយកអ្វីដែលបានជជែកទៅអនុវត្តបើតាមសេចក្តីប្រកាសព័ត៌មានរបស់ WCS បានឲ្យដឹងថាការជួញដូរសត្វព្រៃស្ថិតនៅក្នុងចំណោមចំនួនខុសច្បាប់ធំជាងគេបំផុតទាំង4លើសកលលើសកលលោកដែលមានដូចជាការជួញដូរគ្រឿ
ប្រហែល 7.20 លានដុល្លារអាមេរិក យើងសូមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនឹងអំពីបញ្ហាគ្រឿងញៀនការិយាល័យអង្គការសហប្រជាជាតិប្រចាំគ្រឿងញៀននិងឧក្រិដ្ឋកម្មបានចេញរបាយការណ៍ប្រចាំឆ្នាំ2017បង្ហាញពីការរីកចម្រើននៃទីផ្សារគ្រឿងញៀនក្នុងពិភពលោកខណៈអ្នកស្លាប់ដោយសារតែគ្រឿងញៀនមានការកើនឡើងរបាយការណ៍នេះឆ្លុះបញ្ចាំងពីការកើនឡើងនៃការផលិតគ្រឿងញៀនកូកាអ៊ីនអាភៀននិងការកើនឡើងនៃប្រភេទថ្នាំញៀនសំយោគអ្នកដែលបានស្ល
ជាង 600,000 ตันตัวเลขนี้เทียบជាងตัวเลขឆ្នាំ 2014 ប្រមាណជា 20%ឆ្នាំ 2014ជាឆ្នាំដែលភពផលការផលិតអភិនកើនដល់កម្រិតកំពូលចំពោះការដាំដុះដំណាំកូកាដែលប្រើសម្រាប់ផលិតកូកាអ៊ីនវិញគេឃើញមានការកើនឡើងសាំសិបភាគរយពីឆ្នាំ2013ដល់ឆ្នាំ2015ពិសេសការដាំដុះនៅប្រទេសកូឡុំប៊ីតែម្ដងយោងតាមរបាយការណ៍ការិយាល័យអង្គការសហប្រជាជាតិប្រឆាំងគ្រឿងញៀននិងអុក្រិតកម្មគ្រឿងញៀនអេរ៉ូអ៊ីនដែលអាជ្ញាធរអាមេរិកអឺរ៉ុបអ
ដែលមានសមត្ថភាពអាចបាញ់មីស៊ីលបាលីស្ទីកអន្តរជាតិបានអ្នកបានតាមការលើកឡើងរបស់មន្ត្រីអាមេរិកនៅថ្ងៃប្រហ័សម្សិលមិញនឹងចំពេលដែលមានភាពតានតឹងលើកម្មវិធីអាវុធនុយក្លេអររបស់កូរ៉េខាងជើងមិនតាន់បានបញ្ចប់មន្ត្រីអាមេរិករូបនេះមិនបានផ្ដល់ព័ត៌មានលម្អិតពីការសាកល្បងម៉ាស៊ីនរ៉ុកែតនុទេក៏ប៉ុន្តែសូមជម្រាបជូនថាការសាកល្បងនេះធ្វើឡើងក្រោយពេលដែលលោកដូណាល់ត្រាំប្រធានាធិបតីអាមេរិកបានអំពាវនាវឲ
ថ្ងៃក្រសួងការបរទេសរុស្ស៊ីនៅថ្ងៃប្រហោះម្សិលមិញបានបញ្ជាក់ជាមួយនឹងការជឿជាក់ខ្ពស់ថាអាល់បាដាឌីមេខ្លងរបស់ក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមដែលបានប្រកាសបង្កើតរដ្ឋអ៊ីស្លាមនៅស៊េរីនិងអ៊ីរ៉ាក់បានស្លាប់ដោយសារតែការបង្កើតរដ្ឋអ៊ីស្លាមបានស្លាប់ដោយសារតែការទម្លាក់គ្រាប់បែករបស់យិនហារូស៊ីប៉ុន្តែវាមានក្រុមឡើងរហូតមកទល់នឹងថ្ងៃពុធមិនទាន់ហ៊ានបញ្ជាក់អំណះអំណាងរ
ដែលបានដកស្រង់ព័ត៌មានបន្តពីទីភ្នាក់ងារពលមានអង់គ្លេសរយទ័រ នេះបតាមទីភ្នាក់ងារព័ត៌មានអង់គ្លេសរយទ័រដែលបានដកស្រង់ព័ត៌មានបន្តពីទីភ្នាក់ងារព័ត៌មានរុស្ស៊ីអេអ៊ីអារការបញ្ជាក់របស់ក្រសួងការបរទេសរុស្ស៊ីនេះគឺធ្វើឡើងនៅប្រមាណថ្ងៃក្រោយដែលមូស្គូធ្លាប់បានបដិសេធមិនទាន់ហ៊ានបញ្ជាក់ថាមេដឹកនាំរបស់ក្រុមអង្គការរុស្ស៊ីបានស្រាប់ដោយសារការទម្លាក់គ្រាប់បែករបស់រុស្ស៊ីគឺទៅតាមការអ้างរបស់ក្រសួងការពារជាតិរុស្ស៊ី
នៅក្នុងសេចក្តីថ្លែងការណ៍នៅសប្តាហ៍មុនក្រសួងការពារជាតិរុស្ស៊ីបាននិយាយថាមេខ្លាំងរបស់ចលនាជីហាតអង្គការរ៉អ៊ីស្លាមប្រហារជាបានស្លាប់នៅក្នុងប្រតិបត្តិការវាយប្រហារមួយរបស់យន្តហោះចម្បាំងរុស្ស៊ី ទៅតាមក្រសួងការពារជាតិរុស្ស៊ីយន្តហោះចម្បាំងរុស្ស៊ីនេះដែលបានទទួលព័ត៌មានសម្ងាត់ស្ដីពីការប្រជុំសំខាន់មួយរបស់ក្រុមជីហាតអង្គការរ៉អ៊ីស្លាមនោះបានសម្ដៅទៅទម្លាក់គ្រាប់បែកនៅលើអាគារមួយនៅភូមិខាងត្បូងរបស់ទីក្រុងរ៉ាកាទីតាំងចុងក្រោយរបស់ក្រុមជីហាតហើយនឹងជាទីដែលគេជឿថាអាល់បាដាឌីកំពុងតែដឹកនាំការប្រជុំថ្នាក់ដឹកនាំជាន់ខ្ពស់របស់អង្គការរ៉អ៊ីស្លាម តាំងតែពីលេខមុខនៅឆ្នាំ2014មកអាល់បាដាឌីមានដឹកនាំរបស់អង្គការរ៉អ៊ីស្លាមធ្លាប់ត្រូវបានព័ត៌មានជាច្រើនចុះផ្សាយថាបានស្លាប់ក៏ប៉ុន្តែគ្មានប្រភពណាមួយចេញមុខបញ្ជាក់ដោយក្រសួងការបរទេសរុស្ស៊ីនៅថ្ងៃម្សិលមិញនេះទេនៅក្រៅការបញ្ជាក់របស់មូស្គូសម្ព័ន្ធអន្តរជាតិដឹកនាំដោយអាមេរិកដែលកំពុងតែប្រតិបត្តិការតបអាកាសនៅស៊ីរីឯនោះបានអះអាងថាគេនៅតែមិនទាន់បានទទួលព័ត៌មានណាមួយដែលបានបញ្ជាក់ច្បាស
đo nhận na đạt ai chui nom từ chập mẹ đựng nom được bọc lông ông cà rồi Islam ai bạn đã đi kêu vị đồng đại thạc bảo tụ bày chia mẹ đựng nom được bọc lông chỉ hạt mình toàn bán slap đôi chia cà ăn ở bằng muscumen có phần tài para chơi chia bàn to được bọc lông chỉ hạt ông cà rồi Islam đạt bán bắt bong tận đây căn cà bọc luôn nơi Syria nâng Iran úc có công phu để ai thuê mẹ khăn được bọc lông đi chọc sầm nát lên ai cướp lông đựng nom lông chỉ hạt bán to được hiện đại ជាមជ្ឈបដមានអន្តរជាតិនាយីពីយុវជនអាយុ22ឆ្នាំម្នាក់ត្រូវបានបាញ់សម្លាប់នៅថ្ងៃប្រហោះម្សិលមិញអំឡុងពេលបាតកម្មប្រឆាំងរដ្ឋាភិបាលនៃប្រទេសវេណេស៊ុយឡាការស្លាប់របស់យុវជនម្នាក់នេះបានធ្វើឲ្យចំនួនអ្នកស្លាប់នៅក្នុងការប្រឆាំងតវ៉ានឹងរដ្ឋាភិបាលរបស់លោកនីកូឡាម៉ាឌូរ៉ូកើនឡើងដល់ 75អ្នកនៅក្នុងរយៈពេល3ខែមកនេះសមាជិកសភាមកពីគណៈបកប្រឆាំងបានថ្លែងថាយុវជនខាងលើនេះត្រូវបានបាញ់ប្រហារដោយក្រុមសន្តិសុខជាតិយោងតាមការផ្សាយរបស់អង្គការក្រៅ វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិអេស៊ីជាបន្តទៅទៀតនេះលោកអ្នកនាងនៅបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសូមភារៈសូមលើកឡើងអំពីបកប្រឆាំងនិងសង្គមស៊ីវិលសូមអាចកោះចុបោជួយសម្រួលចោះឈ្មោះដល់ពលករចំណាក់ស្រុកបន្តមកគឺជានាទីទេសនាព្រឹត្តិការណ៍កម្ពុជាហេយុដំសូមជូនបទវិភាគស្ដីអំពីវិស័យធនធានមនុស្សនៅតែបន្តជាឧបសគ្គសម្រាប់អភិវឌ្ឍ
នៅថ្ងៃនេះគឺជាភារៈរបស់អេមធីមហុងនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ឈៀងបូផាពីទីក្រុងប៉ារីស ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគណៈបកប្រឆាំងនិងសង្គមស៊ីវិល នឹងស្នើឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរៀបចំឲ្យពលករចំណាក់ស្រុកអាចចុះឈ្មោះបោះឆ្នោតបាននៅក្នុងឱកាសធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតនៅពេលខាងមុខអ្នកសិក្សានិងការអភិវឌ្ឍសង្គមមើលឃើញថាមានតែរដ្ឋាភិបាលកម្ពុជាទេដែលអាចដោះស្រាយបញ្ហានេះបានប៉ុន្តែក៏ច្បាប់ឆ្លើយថាចំពោះបញ្ហាចំណាក់ស្រុកគឺក៏ច្បាប់ធ្វើទៅតាមតែច្បាប់កំណត់តែប៉ុណ្ណោះសូមអញ្ជើញស្ដាប់សេចក
ចាប់ពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិកាខាងមុខសម្រាប់ការបោះឆ្នោតជាតិនៅឆ្នាំ2018ស្របនឹងដំណើរការចោះឈ្មោះបោះឆ្នោតធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនេះគណៈបកប្រឆាំងបានស្នើទៅចុះបោះដោះស្រាយបញ្ហាមួយចំនួនដែលធ្លាប់ជួបប្រទះពេលចោះឈ្មោះបោះឆ្នោតកាលពីឆ្នាំ2016កន្លងទៅលោកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថា ចុះគឺឃើញថាទីដូចជាការបញ្ជាក់អរមានអត្តសញ្ញាណហើយដល់ពេលថ្ងៃដែលត្រូវទៅបោះឆ្នោតទៅបញ្ជាក់អត្តសញ្ញាណកាប់បើមិនច្បាស់មានជីវិតហ្នឹងគឺជានីតិវិធីមួយដ៏ស្មុគស្មាញអញ្ចឹងយើងនឹងក៏យើងបានតវ៉ាទៅហើយ
ដែលជាពិសេសដូចជាត្រូវមានវិក្កតស្នាមដែលពាក់ព័ន្ធដើម្បីឲ្យបានចុះឈ្មោះនោះសូមឲ្យវិក្កតស្នាមនោះសម្រួលដើម្បីឲ្យអ្នកដែលជាបាត់បង់នៅវិក្កតស្នាមជាពិសេសគឺត្រូវតែមូលដ្ឋានដើម្បីនៅមូលដ្ឋានសម្រួលឲ្យគាត់ឲ្យបានទាន់ពេលវេលាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានវិញបានថ្លែងថា ខ្ញុំយល់ថាគណៈប្រជាជនអត់មានយុគបរិយាបញ្ញាទេពីព្រោះអង្គការសង្គមស៊ីវិលដែលទទួលបន្ទុកតាមបានការបោះឆ្នោតនឹងបានវាយតម្លៃរឿងឆើតគឺ 93 ហើយនេះយើងក៏បានដាក់ទេដោយសារចាំបន្ទាប់ពីលទ្ធផលផ្លូវការចឹងហើយនឹងទៅ5ឆ្នាំបានយើងរៀបចំប្រជុំហើយនឹងដាក់ជាអនុសាសន៍ដើម្បីឲ្យជួយជាមួយទៅស្ថានភាពលោកហៅពុធិអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី 22 មិថុនាថាកាលពីពេលរៀបចំបញ្ជីបោះឆ្នោតការពីឆ្នាំ2016កន្លងទៅក៏ជបោះជួបបញ្ហាលំបាកទាក់ទងនឹងបញ្ហាសេវាអ៊ីនធឺណិតនិងអ
ហើយនៅក្នុងការប្រមូលអាកាសនីណាព្រោះកម្ពុជាមិនទាន់មានការរីកចម្រើនមិនទាន់មានបច្ចេកមិនទាន់បានប្រើប្រាស់បច្ចេកវិទ្យាខ្លាំងខាងអេឡិចត្រូនិកនៅឡើយទេណាបាទហើយយើងមានឧបករណ៍គ្រប់គ្រាន់ហើយណាយើងមានប្រើអាកាសនីហើយប៉ុន្តែសេវា សេវាអ៊ីនធឺណិតនោះតែมันមិនយើងជានេះប្រកាសខ្លួនយើងបានទេបាទអញ្ចឹងបាទនេះជាបញ្ហាប្រឈមមួយហ្នឹងគឺបុគ្គលធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតក៏ចុះបោះបានត្រៀមខ្លួនរួចរាល់អស់ហើយនេះបើតាមលោកខំពុធាក៏ជាបោះបានត្រៀមខ្លួនទៅហើយណាហើយមិនមែនតែអ្វីដែលខ្ញុំបានទទួលទេណាក្នុងនោះគឺមានបញ្ហាផ្សេងៗទៀតដែរដូចជាបញ្ហាសន្តិសុខមនុស្សបញ្ហាសន្តិសុខមនុស្សនេះដែលអាចប្រើប្រាស់បច្ចេកវិទ្យាបម្រើការចុះឈ្មោះបោះឆ្នោតបាននេះក៏ជាកត្តាមួយសំខាន់ហើយក៏ជាបោះអាចនឹងមានបញ្ហាប្រឈមនិងនៅពេលដែលរើសយកសន្តិសុខមនុស្សដែលមានការពីប្រឡងទៅធម្មតាអ្នកដែលធ្លាប់ធ្វើការងារចាស់ប្រឡងទៅប្រហែលជាអាចមាន ចំនួនជាប់ច្រើនជាងអ្នកដែលសពអត់ធ្លាប់ប្រឡងណាបាទអ្នកដែលអត់ធ្លាប់ធ្វើសោះណាសូមជម្រាបជូនថាបើតាមការប៉ាន់ស្មានរបស់កោជបអ្នកមានសិទ្ធិបោះឆ្នោតនៅកម្ពុជាមានទាំងអស់ប្រមាណ9លាន6សានអ្នកក្នុងនោះមានតាជាង7លាន8សានអ្នកប៉ុណ្ណោះដែលបានចុះឈ្មោះរួចដូច្នេះមានន័យថានៅមានពលរដ្ឋខ្មែរដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតប្រមាណ1លាន8សានអ្នកទៀតដែលត្រូវចុះឈ្មោះនៅឆ្នាំ2018នេះដើម្បីឲ្យព
ហើយអ្នកមើលអ្នកអត់បានចុះឈ្មោះគាត់តែចុះលើកនេះហើយអ្នកតែគ្រប់អាយុ18ឆ្នាំពីគាត់18ពីបោះឆ្នោតនឹងគាត់ត្រូវចុះលើកនេះតែតែពេលគាត់បោះឆ្នោតបានពីបោះឆ្នោតនឹងតែយកទៅប្រើនៅ2018នេះដូច្នេះហើយចំនួនអ្នកចុះឈ្មោះបោះឆ្នោតឆ្នាំហ្នឹងតែអ្នកមិនទាន់ចុះចុះទីលានទៅថាអ្នកមិនទាន់ចុះហ្នឹងមាននៅកូរ៉េនៅអីហ្នឹងក៏ជាលានបាត់ហើយហើយអ្នកទៅមិនយកដល់ 8ឆ្នាំនេះដល់ថ្ងៃបោះឆ្នោតនោះក៏ឆ្នោតហើយហើយពួកក្រុមនឹងខ្លាចអត់មានតាជំនាញបានមិនឃើញនេះខ្មែងហើយអ្នកនឹងស្មារតីបោះឆ្នោតនោះក៏ឆ្នោតហើយពួកក្រុមនឹងខ្លាចអត់មានតាជំនាញបានមិនឃើញនេះខ្មែងហើយអ្នកនឹងស្មារតីបោះឆ្នោតបានពីបោះឆ្នោតនឹងក៏ឆ្នោតហើយ ពីមួយយើងនិយាយអំពីពលករទូទៅទាំងក្នុងប្រទេសនិងក្រៅប្រទេសយើងឃើញថាការចុះឈ្មោះគឺជាការពេលវេលាដ៏សំខាន់ណាស់បើយើងចង់បានចុះឈ្មោះទេគឺនឹងអត់បានអស់ឆ្នាំ2018ហើយយើងជាពលករនៅក្នុងស្រុកគាត់
ត្រូវត្រឡប់ទៅឃុំរបស់សំណាក់របស់គាត់គាត់ត្រូវតែមានជំរឿសដែលអាចទៅបានចាទោះបីជាធ្វើការនៅភ្នំពេញឬខេត្តដទៃទៀតក៏ដោយអញ្ចឹងក៏យើងនឹងសូមឲ្យមានការអន្តរាគមន៍ពីក្រសួងការងារដើម្បីឲ្យពលករក៏អាចទៅមួយថ្ងៃណាមួយក៏អាចទៅចុះឈ្មោះបោះឆ្នោតលោកស្រីមូសុខូអនុប្រធានគណៈបក្សសង្គ្រោះជាតិបន្ថែម ឥឡូវចូលដល់ពលករចំណាក់ស្រុកយើងនឹងធ្វើអន្តរកម្មបន្តទៅទៀតគឺទី1ឲ្យមានការសូមឲ្យមានពន្យាថ្ងៃបោះឆ្នោតហ្នឹងឲ្យលើកពី30ថ្ងៃពីព្រោះពលករយើងភាគយើងទាំងថានៅប្រទេសថៃមានប្រហែល50ដល់ជា 100,000 នាក់ដូច្នេះមួយខែមិនអាចទៅចុះឈ្មោះបោះឆ្នោតបានទាន់ទេត្រឡប់មកវិញចាក់មកពីតែគាត់ជឿមកដល់គឺត្រូវតែ មានជំនួយនីតិវិធីខ្លះដូចជាបង្កើតឲ្យមានទីកន្លែងចុះឈ្មោះឲ្យបានច្រើននៅតាមច្រកចូលតាមដូចជានៅពុយប៉ែតដូចជានៅឡៃដូចជានៅអូស្មាច់ច្រកទាំងអស់នោះត្រូវតែបន្ថែមឲ្យមានការិយាល័យទីកន្លែងដែលគាត់អាចចុះឈ្មោះបានស្ទាន់ពេលវេលាអញ្ចឹងបើសិនជាគាត់សម្រេចមកច្រើនក្នុងមួយខែស្ទាន់នេះ ត្រូវតែគូចបោប្រកាសឲ្យទៅលេងទៅលីទៅដល់ពលករយើងនៅប្រទេសថៃជាពិសេសឲ្យបានទទួលព័ត៌មានផងដោយឡែកគណៈបកប្រជាជនកម្ពុជាមិនបានអន្តរាគមន៍អ្វីទេប៉ុន្តែសូមឲ្យគូចបោអនុវត្តទៅតាមគោលការណ៍ច្បាប់ដែលមានរួចហើយ ជាពិសេសចូលឈ្មោះអ្នកអនុករចំណាក់ស្រុកដែលមិនទាន់បានចូលឈ្មោះពីការបោះឆ្នោតដូចមុនបាទប៉ុន្តែយើងសុំធ្វើនឹកទៅតាមគោលការណ៍ច្បាប់ដែលមានចែងជាធរមានរួចហើយយើងគ្មានអីសំណូមពរថ្មីទេបាទលោកសំគុណធីមីនាយកប្រតិបត្តិអង្គការនៃហ្វិចបានស្នើឲ្យកោចបោះជួយសម្រួលឲ្យពលករខ្មែរនៅក្រៅប្រទេសបានចូលរួមចូលឈ្មោះបោះឆ្នោតក្នុងឱកាសធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតនាពេលខាងមុខនេះផងដែរការលំបាករ
để xa mà mình tìm nghĩa hay mình thấy cha con nó có đề nữa nhưng mà những ai phòng ai cơ chứ bóng cha ná tại người con tôi là con nó cao được tích nhưng mà cái đó là cái kia ai cũng có nó mang cho sự đúng để nó លោកហៅពុទ្ធាបញ្ជាក់ថាកោជបមិនអាចរៀបចំឲ្យមានការិយាល័យចោះឈ្មោះបាននៅក្រៅប្រទេសឬនៅតាមព្រំដែនគឺដោយសារតែច្បាប់មិនបានកំណត់ឲ្យកោជបធ្វើដូច្នេះ កោជបជាស្ថាប័នអនុវត្តច្បាប់ណាបើសិនជាមានវិសកម្មច្បាប់ឲ្យរៀបចំការិយាល័យបោះឆ្នោតយ៉ាងណាឧទាហរណ៍រៀបចំការិយាល័យចុះឈ្មោះបោះឆ្នោតនៅក្រៅប្រទេសបានហើយនឹងគឺអាចធ្វើបានណាប៉ុន្តែអ្វីដែលកោជបធ្វើអត់បានគឺជាបញ្ហាផ្លូវច្បាប់លោកបណ្ឌិតមាននេះអ្នកសិក្សាពីការអភិវឌ្ឍសង្គមបានថ្លែងថាបញ្ហានេះគឺមានតែរដ្ឋាភិបាលទេដែលអាចជួយដោះស្រាយបាន ຈັ່ງໃນຂອງເລື່ອງນັ້ນສົກຊັ້ນແຕກໃນການຊ່ວຍឲ្យປົນລະກອຕ່າງໆໃນຕົ້ນຂອງວັດຊະນາເປັນບ້ານລູກຖ້າແຕ່ໄຊຄືການຊ່ວຍຍັງລັດຖະພິບານໄທໄປໄປຍຶດກິດຕະຕັມຈົ່ງມາຕຶກຫງາຍທີ່ຫງາຍກໍມັນອາດມາບ້ານໃຫ້ໄປຍຶດກິດຖ້າໄຫມຍຶດឲ្យຊົບທີ່ຫງາຍໃບຫງາຍປະແຕ່ນຽມໃນປະເທດໄທຄືອາດມາບ້ານໄດ້ບາດນີ້ຊິອຸປະສັກຫນ່ວຍທົມແນ່ ខ្ញុំគិតថាបើសិនជាមិនមានអន្តរាគមន៍ពីរដ្ឋាភិបាលទេនៅក្នុងការរៀបចំវិជ្ជាជាមួយអាជ្ញាធរថៃដើម្បីអនុញ្ញាតឲ្យពលករខ្មែរអាចមកឆ្លងបានទេខ្ញុំគិតថាពលករខ្មែរភាគច្រើនរហូតដល់80%នឹងអាចមកឆ្លងវិញបានតែយើងមិនដឹងថាទៅរ៉េឬក៏រ៉េឆ្ងាយថាឆ្ងាយហើយខ្លាយគេបានកម្មវិធីនេះសហការឧបត្ថម្ភដោយ Bangkana Pip Chlatway, Dokomatoj, Ningmintum Nukjatum Pulukne, Sanofi, Chikromhun Asotchin Mukin of Protebarang, Donald Nostrai Sokopip, Ningpodoka Yokjatukda, Ludum Doka Prochichun, Nichumbing Pipulu, Sanofi, Minwatamina Kambuchi, Chimapai Chinamahai, Sinvenju, Chikromhun Blatcafe, Tomajit, and Mukut, Quantro de Puchit, Nung Antrachit, Masinta Klang Marinai, Chipatapolum Dapna, Lake Murabah Protichipun, Min Krupa Pet, Tamarakarabah Lukne.
ក្រុមហ៊ុនខូលីងហ្វីមមានទទួលបတ်ស្ទីកឃ័របន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអាគារដែលមានប្រសិទ្ធភាពព័ត៌មានលម្អិតសូមតាក់ទងតាមទូរស័ព្ទលេខ09720២០៣៧៧កាហ្វេហ្វូណនជាសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ ប្រាថ្នាំសត្រីកូដាម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងមកលេខ02 586 330និង 02 589 230សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS នៅកម្ពុជាមាននិស្សិតរាប់សិបនាក់ដែលបញ្ចប់ថ្នាក់ឧត្តមសិក្សាក្នុងមួយឆ្នាំកំពុងតែអ្នកចេះដឹងមានសញ្ញាបត្រតែចំនួនតិចតួចប៉ុណ្ណោះដែលសមាជិកវិលត្រឡប់ទៅធ្វើការនៅមូលដ្ឋានទន្ទឹមនេះគណៈបក្សនីមួយៗក៏មិនបានកំណត់ជាក់ច្បាស់ពីកម្រិតចំណេះដឹងរបស់បេក្ខជនចូលឈ្មោះក្រុមប្រឹក្សាឃុំសង្កាត់នោះដែរដូច្នេះគឺមើលឃើញថាបញ្ហាធនធានមនុស្សអាចនឹងនៅតែបន្តចោទជាឧបសគ្គសម្រាប់ការអភិវ
Kế ai nên chờ lâu giả xa mánh, tôi bật thả bà thân đã được nó mù lật thàn. Chế đừng chơi chơi rạc nâng miên tiết sản đạo bị xài vên chứng ái xâm rạp đất nông khung sẵn khách, nâng xâm rạp đọc xài bánh hạ chạy sạch đáy nơi khăn mù lật thán ban trầm trừ. Tuần tâm nâng chùm này đấng, kê cổ trời ca phong đáy bọt bị xáo ổ đom gật tệ kết cú sẵn hạ chết, nâng tật chật xmọt trọng bất bạc gót, khăn nông ca chui áp hì vọt mù lật thán. Cô bản thái, chúng buộc ca áp hì vọt khung sẵn khách nơi chân nằm ní, nâng to từ bình môi án áp thầm mây ní tiết, cứ vì sai thôn thiên mà nụ. Đại là miên giả nhà bạc trâm trớ nâng miên chùm này đang chùm niên cho bạc lúa. Ai nâng trớ bắn to chào chữ ủ bạc xạ. Chào chữ ủ bạc xạ, cứ bập ai từ lưu cả ta xứng cúm, chàn tẹn ở chỗ bái, nâng khăn nông bạc rãi bót nây xe tạ cách khôm xứng cắt nơi tuần xoay. Chạy xa đánh tài mặt đón, chùm buộc cô nâng chỗ bái ở rộp bó cả nạ bạc nì mùi nì mùi. Tèng đọc bi cả nạ bạc để bàn chô ruộm khăn nông ca bọc chân nọt khôm xứng cắt lực ní. Khmiên bàn cùng nọt chạy lẹ, thà cả nạ bạc ở rộp bọc luôn. Bài kể chân cho chú mùa nơi khăn nông cồm bạc xa khôm sẵn cách, cứ trời tầm miên chùm này đang bánh chọc thân ạ tì đập bi, rư bạc ra nhà bạc tàng ổn lũ đài. Hai bà tám chữ bạc bọc chân áo vinh, xâm rạp nẹ cho chú mùa chia sẻ mà chức cồm bạc xa khôm sẵn cách, cứ lẹ khăn đồng rớ trâm tài chế án nâng chế sơ xê phía xa chiếc tài bản nọ. Trâm tài lẹ khăn bản nế, có miên cả nạ bạc bần tích tì, đài lũng bạ nâng rô bài kể chân áo cho chú mùa phòng. Cho tầm rộm đó đã cùn dụ bài cả nạp bạc, ai bài kể chôn trời tầm miên chùm này đang thân nạp bạc đục, rư thân nạp bạc ở nhà bạc từ tiết nụ. Cứ chức bạc nạ thà nâng căn tài lũng bạc, nực nông ca rộp bài kể chôn ao cho chú mù. Nghĩa tơ bị nứt mơ cả ta sẵn cung vinh mà đón, chú phô dụ bạc chôn nẹ đầm miên sở nhà bạc kapu, rư riêng sâu chạy đăng lời tì krong, rư còn nẹ đầm riêng chọc bị bỏ ra tế. Cứ bộ kế cổng rô nâng chạp Cảm ơn các bạn đã theo dõi và hẹn gặp lại. Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn. Nè khá đã bắn chọc cả sức xa thân nạc tròn khắp bố, bàn xâm ra chất chứa rửa cả bạc mô gặp bó rôk xì đầy khuôn ánh, rửa có thể thư phương cả ai ông cả sức cùng xì vấn, rửa có sự thạp bàn ổn trả chết. Hỏi bởi chứa rôl tại bộ kê trong thư phương cả rốt, cứ chứa ra để chọn bàn cả lấy nơi có xuống sự thạp bàn rốt nơi thân nạc chết tại mà đồng. Cứ tại chỗ nạc, đã nẹ miên chết tầm ná trong vơ trở lọc tới sức xài trong cả vinh đủ. Trong nay ai cần chọc thạ vị cả khung sẵn cắt nở miên cùng rất, có chỉ bánh hà chấm bóng đáy nở khăn nông ca tiện tiên ở dụ vệ chân nở nghẹ chế đơn trả ấn, ao tư phơ ca nở mù lợi thả nụ. Bà chú bọn ní chúm nuôn cần chọc thạ vị cả khung sẵn cắt, miên trần lọc trâm tài bí bây mớn tờ pram mơn đô la tài bản nốc khăn nông một chân nắm, xâm rạp khung sẵn cắt ní mùi ní mùi. Lùi bọn nế, trở bài chạy xâm rạp ca chắc chanh phần này rõ thả bál, bác bạc khai ao xâm mạch chất cồng bạc xa khung sẵn cắt, bộ ruộm tiàng tục đạm bấy ác bí vọt khung sẵn cắt tiết phòng. Chùm nôn thả về cá ní, tùm nông chưa bùm toàn cụp cron là lại tì. Cô bản thái, bà chọn đùm lạng ở đó 20 mươi đô la ở rư mùi liên đô la nơi khăn nông chân nằm ní hư rư chân nằm cơ rõi tại mà đón, cô bùm toàn chỉ ai tư rụi nô đài. Bà ai thật lỡ chùm nôn thả về cá chết. Nị bà tạm cả côn cu tu toát ở rô bà krom nẹ chùm niên sơ tà kết, nâng nẹ chùm niên áp bà là kết.
ប៉ុន្តែបញ្ហាកង្វះថវិកានេះគឺបានចោទជាចំណោទខ្លាំងសម្រាប់ដំណើរការប្រមូលធនធានមនុស្សព្រោះថាបើប្រាក់បៀវត្សតិចគឺលំបាកនឹងអូទាញអ្នកចេះដឹងច្រើនឲ្យទៅធ្វើការនៅថ្នាក់ក្រោមជាតិដែរជារួម បបផ្អែកទៅលើអំណាចអំណាងទាំងផ្នែកសង្គមនយោបាយសេដ្ឋកិច្ចទាំងបីផ្នែកខាងលើនេះគឺគេអាចមើលឃើញថាធនធានមនុស្សដែលជាដឹងជ្រៅជ្រះមានសញ្ញាបត្រខ្ពស់ខ្ពស់នៅតែបន្តខ្វះខាតសម្រាប់បម្រើនៅមូលដ្ឋាននៅក្នុងអនាគតថ្មីនេះក៏ប៉ុន្តែទៅថ្ងៃអនាគតនៅពេលដែលស្ថានភាពសង្គមសេដ្ឋកិច្ចមានការវិវត្តនិងវិជ្ជមានច្រើនជាងសប្តាហ៍នេះទៀតបូករួមទាំងឆន្ទៈនយោបាយផង នៅនឹងអាចមានយុវជនបញ្ញវន្តនៅចំនួនច្រើនអាចនឹងចាប់អារម្មណ៍វិលត្រឡប់ទៅធ្វើការនៅមូលដ្ឋានផងក៏មិនដឹងជាសំណាក់ព្រឹត្តិការពិភពលោកមុសាបដាមុននៅរុស្ស៊ីមានប្រព្រឹត្តទៅស្ពានទូរទស្សន៍លើកទី15ដែលភ្ជាប់លោកប្រមុខរដ្ឋវ្លាឌីមីពូទីនដោយត្រង់ផ្ទាល់ទៅនឹងប្រជាពលរដ្ឋនៅតាមច្រកល្ហកផ្លែកៗនៃប្រទេសរុស្ស៊ីដល់សែនល្វឹងល្វើយស្ពាននេះបានពន្យាទៅ3ម៉ោង56នាទីដែលលោកពូទីនបានឆ្លើយត
ពូទីនគូបញ្ជាក់ពីការយកចិត្តទុកដាក់របស់រុស្ស៊ីដើម្បីបង្វែរទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកឲ្យវិលត្រឡប់មកស្ថានភាពប្រក្រតីធម្មតាវិញតាមយោបល់លោកពូទីនបរិយាកាសងំទៅដោយការស្អប់និងខ្លាចរុស្ស៊ីគឺជាលទ្ធផលនៃការតស៊ូនយោបាយផ្ទៃក្នុងសហរដ្ឋអាមេរិកទេតើមេដឹកនាំរុស្ស៊ីបានថ្លែងថាគាត់មិនចាត់ទុកអាមេរិកជាសត្រូវឡើយគណៈទូតជប៉ុនអិនអេសគីផ្សាយថា ដោយនិយាយអំពីអំបូកកូរីខាត់ត្បូងដែលជប៉ុនចាត់ទុកជាដែនដីខាងជើងរបស់ខ្លួនលោកពូទីនចង្អុលឲ្យឃើញថាកិច្ចចរចារវាងមូស្គូនិងសូខ្យូមិនរំកិលទៅមុខទេបើភាគីជប៉ុនចេះតែកិច្ចពីការពិភាក្សាអំពីសន្តិសញ្ញាខ្លួនជាមួយអាមេរិកស្ដីអំពីសន្តិសុខលោកពូទីនធ្លាប់បានសម្ដែងក្តីព្រួយបារម្ភថាក្នុងករណីបើរុស្ស៊ីប្រគល់អំបូកកោះទៅជប៉ុននោះអាមេរិកច្បាស់ជានឹងពង្រីកទ័ពខ្លួនអប្រចាំការនៅទីនោះ កាសែតជប៉ុនមៃនីឈីស៊ីមប៊ុនគាត់សង្កត់ថាលោកពូទីនរំលែកពីយ៉ាងច្រើនទៅលើសេដ្ឋកិច្ចរុស្ស៊ីដែលតាមមតិគាត់គឺជាជំនះបានដូចចិត្តមើលលើវិបត្តិហើយចាប់ងើបឡើងវិញទៅហើយព្រមជាមួយនេះគាត់សង្កេតឃើញថាប្រាក់ចំណូលពិតប្រកបរបស់ប្រជាជនប្រមាណឆ្នាំចុងក្រោយបានស្រុតចុះរីឯចំនួនអ្នកក្របែរទៅជាកើនឡើងដែលគាត់ចាត់ទុកជាបញ្ហាមិនអាចរំលងបានកាសែតឥណ្ឌាថៃមស៍អ៊ីនយ៉ាសរសេរ លោកពូទីនបានថ្លែងថាប្រទេសរុស្ស៊ីបានដកខ្លួនចេញផុតពីដំណើរដល់ថយក្រោយទោះបីស្ថិតក្រោមទណ្ឌកម្មប្រចាំលោកដីតែគាត់បានថែមថាទណ្ឌកម្មទាំងនោះបានដាស់សតិរុស្ស៊ីឲ្យប្រើកម្លាំងខួរក្បាលដើម្បីបន្ថយភាពអាស្រ័យរបស់ខ្លួនទៅនឹងការនាំចេញតែវត្ថុធាតុដើមជាថាមពលកាសែតកូរ៉េខាងត្បូងឈូកស៊ុនអ៊ីលបូបានសម្គាល់ថាលោកប្រធានាធិបតីរុស្ស៊ីពូទីនបានជះការទីទានទៅលើព្រឹទ្ធសភាអាមេរិក ដែលអនុម័តទៅតាមថ្មីថ្មីប្រឆាំងរុស្ស៊ីគាត់ថ្លែងដល់មីនេះថាជំហាននេះបង្កឡើងគឺដោយប្រព័ន្ធផ្សព្វផ្សាយអាមេរិកកាំងដែលភ្លុំមិនចេះរឿងអាស្រូវជុំវិញការតាក់ទងស្អីណារវាងក្រុមអ្នកជំនិតរបស់លោកត្រាំនិងពួកមន្ត្រីរុស្ស៊ីតាមប្រសាសន៍លោកពូទីនរុស្ស៊ីនិងសហរដ្ឋអាមេរិកត្រូវតែឈានជំហានដូចគ្នាឆ្ពោះទៅកែឲ្យល្អឡើងទំនាក់ទំនងទ្វេភាគីពីទ្វីបអឺរ៉ុបពីភ្នាក់ងារព័ត៌មានបារាំង AFP លោកពូទីនក្នុងរយៈពេលជិតបួនម៉ោងបានឆ្លើយតបនឹងសំណួរអ្នកស្រុកពោពេញទៅដល់ពាក្យត្អូញត្អែអំពីជីវភាពរស់នៅរបស់គេដែលគាត់កត់ត្រាទុកហើយសន្យាដោះស្រាយព្រមជាមួយនេះគាត់នៅតែមិនព្រមបង្ហាប់ឲ្យដឹងតើគាត់នឹងមិនឈរឈ្មោះជាបេក្ខជនឬទេក្នុងការបោះឆ្នោតប្រធានាធិបតីនៅខែមីនាឆ្នាំក្រោយប៉ុន្តែគាត់បានទម្លាយឲ្យដឹងពីជីវិតផ្ទាល់ខ្លួនផងដែរដោយឥឡូវគាត់ខ្លាចជីជីតានៃចៅពីអ្នកទៅហើយ តបនឹងសំណួរស្ដីអំពីបាតុកម្មចាត់ចែងដល់មេប្រឆាំងនឹងអំពើពុករលួយនៅរុស្ស៊ីឈ្មោះអាឡិចសេណាវ៉ានីលោកពូទីនឆ្លើយថាពតត្រៀមនិយាយជាមួយគ្រប់តែអ្នកណាដែលតាំងចិត្តមិនពិតសម្ដៅតែឲ្យប្រសើរឡើងជីវភាពអ្នកស្រុកនិងដោះស្រាយបញ្ហាដែលចោទនៅទីមុខប្រទេសមិនមែនប្រើការលំបាកដែលមានសម្រាប់ជាការឃោសនានយោបាយរបស់ខ្លួនឡើយកាសែតបារាំងលឺហ្វីការ៉ូលោកពូទីនសមមនោះនឹងប្រតិបត្តិការបំពេញតែអង្គភាពតបរុស្
กองโตปรุสี
ដែលបានចាប់ខ្លួនអង្គការរដ្ឋសភាអាមេរិកបានចាប់ខ្លួនអ្នកបង្កើតនយោបាយក្រៅប្រទេសលោកពូទីនបានសន្យាផ្ដល់ជំរុំនយោបាយដល់អតីតមេសដ្ឋាប័នស៊ើបអង្កេតអាមេរិកាំង FBI លោកเจมส์ខូមីក្នុងករណីបើរូបគាត់ស្រាប់តែតាមដានធ្វើទុកបុកម្នេញដោយអាជ្ញាធរសហរដ្ឋអាមេរិកកាសែតអាល់ម៉ង់ឌីវែលតាមលោកពូទីនចាប់ពីឆ្នាំ2014មកប្រទេសរុស្ស៊ីដែលសម្បូរដោយធនធានធម្មជាតិ ប៉ះទង្គិចនឹងបញ្ហាមកពីតម្លៃប្រេងដែលខ្លួនលក់លើទីផ្សារពិភពលោកចេះតែធ្លាក់ចុះហើយស្ថានភាពរឹតតែធ្ងន់ធ្ងរមកពីបច្ចុប្បន្នលោកដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីក្រោមលេសវិបត្តិនៅអ៊ុយក្រែនតេតងនឹងរឿងនេះលោកពូទីនចង្អុលឃើញថាមូលហេតុពិតនៃទណ្ឌកម្មមកពីរុស្ស៊ីមិនព្រមចុះញោមកាសែតអង់គ្លេស The Financial Times លោកពូទីនសើចំអកចំពោះបរិយាកាសឆោឡោនៅក្រុងវ៉ាស៊ីនតោន ដែលបណ្ដាលមកពីការលូកដៃជ្រៀតជ្រែកស្អីណាពីខាងរុស្ស៊ីទៅក្នុងការបោះឆ្នោតឆ្នាំទាំងមិញនៅសហរដ្ឋអាមេរិកពីទ្វីបអាមេរិកកាសែត USA Today លោកពូទីនថ្លែងថារុស្ស៊ីមិនចាត់ទុកសហរដ្ឋអាមេរិកជាខ្មាំងឡើយចំណែកទណ្ឌកម្មដាក់ដោយរដ្ឋាភិបាលអាមេរិកប្រឆាំងរុស្ស៊ីគឺវានាំឲ្យខូចប្រយោជន៍ទាំងសងខាងសោះហើយបែរទៅជាពង្រឹងប្រទេសគាត់កាន់តែមាំទៅវិញទីភ្នាក់ងារព័ត៌មាន AP ក៏សម្គាល់ដោយបដិសេធថា Moscow ឥតជ្រៀតជ្រែកអ្វីណាចូលក្នុងការបោះឆ្នោតនៅសហរដ្ឋអាមេរិកទេ លោកពូទីនពីចំណាយគាត់ចោទក្រុងវ៉ាស៊ីនតោនថាចេះតែប៉ុនប៉ងជាអធិពលមកលើការបោះឆ្នោតនៅរុស្ស៊ីតាមផ្លូវផ្ដោះហេតុអញ្ញាប្រទីនដល់បណ្ដាអង្គការក្រៅរដ្ឋាភិបាល ONC នៅរុស្ស៊ីពីព្រោះអាមេរិកមិនបោះបង់ទេមហិច្ឆតាអាងយ៉ាងលើពិភពលោក វិទ្យុបារាំងអន្តរជាតិ RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង7ព្រឹកដល់ម៉ោង8យប់និងផ្សាយជាភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ព្រឹកទេសនាសាព័ត៌មាននិតិទេសនាសាព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយអេងគឹមហុងសូមអញ្ជើញស្ដាប់ នៅថ្ងៃនេះកាសែតបាននាំគ្នាចុះផ្សាយករណីអតីតសង្ឃមានកំភ្លួនពីបទលាក់ទុកអាវុធខុសច្បាប់កាសែតភ្នំពេញប៉ុស្តិ៍បានឲ្យតម្លៃរឿងនេះជាធំដោយបានដាក់នៅក្របមុខបើតាមកាសែតអតីតសង្ឃរូបនេះមានឈ្មោះហនសុផានីត្រូវបានតុលាការខេត្តបាត់ដំបងចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងកាន់កាប់រក្សាទុកអាវុធខុសច្បាប់ប្រដេកជគុនបុត្រវន្តិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បី យុទ្ធធរសង្គមមានធរណីកាថាកំហុសលែងកំភ្លើងជាប់មិនសមកាត់ទោសដល់ថ្នាក់ចាប់សឹកហើយឃុំឃាំងយ៉ាងដូចនេះទេព្រោះព្រះអង្គហ៊ុនសុផានីនៅក្មេងខ្វះសេចក្តីយល់ដឹងគួរផ្ដល់ឱកាសអប់រំជំនួសវិញមិនខុសពីភ្នំពេញប៉ុស្តិ៍កាសែតដេលីអេនីវិញក៏បានឲ្យតម្លៃរឿងនេះជាធំដែរដែលបានដាក់រូបភាពព្រះសង្ឃជាច្រើនអង្គជួបជុំគ្នានៅខាងក្រៅសាលាដំបងខេត្តបាត់ដំបងកាលពីម្សិលមិញព្រះអង្គបុត្របន្ទិញក៏បានមានធរណី ការជាមួយនឹងកាសែតដេលីព្រះអង្គបុត្របន្ទិញបានទាញករណីចោរប្រកាន់ព្រះសង្ឃពីបទកាន់កាប់អាវុធខុសច្បាប់ភ្ជាប់ជាមួយនឹងសំណុំរឿងនយោបាយបន្តិចដែរព្រះសង្ឃថាអាញាធរប្រើប្រាស់អំណាចនិងច្បាប់ដើម្បីគៀបសង្កត់លើពលរដ្ឋខ្លួនឯងនេះហើយជាមូលហេតុដែលយើងត្រូវប្រើរំរាមដែររបស់យើងជ្រើសរើសនាយករដ្ឋមន្ត្រីល្អនិងតំណាងដែលល្អនេះបាទតាមដេលីការបកស្រាយបន្តរបស់ព្រះអង្គបុត្របន្ទិញ ការប្រើរៀបដៃគឺសំដៅដល់ដំណើរការបោះឆ្នោតដែលអ្នកបោះឆ្នោតជ្រលក់រៀបដៃក្នុងទឹកខ្មៅដើម្បីបង្ហាញថាពួកគាត់បានបោះឆ្នោតរួចហើយកាសែតកម្ពុជាថ្មីក៏ឲ្យតម្លៃរឿងនេះជាធំដែរដែលបានដាក់រូបភាពអតីតសង្ឃរូបនោះធ្វើតេស្តកាំភ្លើង តាមរយៈសំណេររបស់កម្ពុជាថ្មីបានហៅសកម្មភាពរបស់ព្រះសង្ឃហ៊ុនសុផានីធ្វើខ្លួនមិនសមជាព្រះសង្ឃដោយបង្ហោះនៅរូបភាពសាមូរ៉ៃដោយកាសែតបានប្រដូចករណីនេះដោយសង្ឃនៅវត្តសៃលិងប្រទេសចិនអញ្ចឹងដែររូបភាពចុងក្រោយដែលកាសែតកម្ពុជាថ្មីរិះគន់នោះព្រះសង្ឃហ៊ុនសុផានីក្រាបកាន់កំភ្លើងយន្តដែលមិនខុសពីរូបខ្មាំងកំភ្លើងអាយស៊ីនោះទេនេះបើតាមកម្ពុជាថ្មី ប្រធានរដ្ឋមន្ត្រីខ្មែនឡាវនៅលើទំព័រកាសែតរស្មីកម្ពុជាតែផ្ទុយទៅវិញកាសែតរស្មីកម្ពុជាក៏ដូចជាកម្ពុជាថ្មីនៅទំព័រមុខរបស់កាសែតបានប្រជែងគ្នាខ្លាំងណាស់នៅក្នុងការចុះផ្សាយដំណើរចតកម្មប្រទេសវៀតណាមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរស្មីកម្ពុជាបានដាក់រូបភាពលោកហ៊ុនសែនហែហោមដោយមន្ត្រីរដ្ឋាភិបាលកាត់ខ្សែបូសម្ពោធសារមន្ត្រីអនុសាវរីយ៍ទិវាចងចាំដំណើរឆ្ពោះទៅការផ្ដួលរំលំរបស
ហ៊ុនសែនអញ្ជើញជារថយន្តម៉ាកជីអឹមស៊ីដែលជាការរំលឹកចងចាំពេលតស៊ូការពីសារសិបឆ្នាំមុនតាមរយៈរូបភាពនេះកម្ពុជាថ្មីអះអាងថានាយករដ្ឋមន្ត្រីវៀតណាមចាត់ទុកវត្តមានលោកហ៊ុនសែនលើទឹកដីវៀតណាមនៅថ្ងៃទី26មិថុនាមិនត្រឹមតែរំលឹកការចងចាំនៃដំណើរឆ្ពោះទៅរកការផ្ដួលរំលំរបបប្រល័យពូជសាស្ត្រប៉ុលពតប៉ុណ្ណោះទេប៉ុន្តែវាបានកាត់ឡើងព្រមគ្នាទៅនឹងការប្រារព្ធខួប50ឆ្នាំនៃចំណងការទូតកម
ដោយសារការកាប់ទន្ទ្រានប្រយុទ្ធដី ការសាងសង់ផ្ទះការលក់ដូរមុខរបរផ្សេងៗព្រោះវាមានកាកសំណល់ យើងបញ្ចប់នាទីទស្សនៈសារព័ត៌មានជាមួយនឹងប្រធានរឿងមួយចំនួននៅលើកាសែតរដ្ឋសម័យកម្ពុជានោះគឺសត្វដំរីញីដ៏ធំមួយក្បាលងាប់នៅស្រុកស្នួលខេត្តក្រចេះអញ្ញាធិបតីដុតបំផ្លាញបង្គាមានសារធាតុគីមីនាំចូលពីវៀតណាម នៅនេះស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលដែលបានជួយបញ្ជាក្រុមផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនស